nơi bên dạy đào và tây Campuchia mình nụ cục này tay tay cất ông pi Angkor Wat, rồi thà Angkor Wat cứ chỉ niệm mật rút đại bằng hai ông pi phép ở cha của Campuchia. Vấn đề đại sa tại miền sông Krim nơi tây khôn nông chỉ tràn được tràn sát của Campuchia miền ca lẽ cho nơi này một thành cực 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 tệ. Hai sắp ngày nay Campuchia cứ miền cầm rất từ tua chấm nấu bàn tiếp chính kế bà tiếp tiếp cho môi nông bát chặt khang phong đài. Vấn đề chia sầm nang môi lọ phong đài đại sa tại đập năm còn lòng tạiនេះ Campuchia miền ca thì chúng ta phải sẽ tự cách rồi hốt tự đo làm pi cho một phía rồi. Hai bà tiếp tiếp cho môi nông bát ở tây tiện ở khung Asia cứ chỉ cầm rất môi để khâu chính kế. Hai cuộc khuyên này là đằng này khác Campuchia nông miền ca thì chúng taបែបណាទៀតតទៅថ្ងៃមុខ 애터미와 캄보디아의 인연은 2013년 시애틀에서 다라부스 영사를 만나며 시작됐습니다. 다라부스 영사와 얘기를 나누며 캄보디아에 지원이 필요함을 알았고 지원금이 어려운 사람들에게 순수하게 쓸 수 있는 방법을 모색했습니다. 평소 지구촌 곳곳의 빈곤을 안타까워한 박한길 회장님은 그 얘기를 듣고 캄보디아를 방문했습니다. 박한길 회장님은 한국에서 지원금을 모아 캄보디아로 가져다 주는 것도 좋지만 보다 장기적인 프로젝트가 필요하다고 판단했습니다. 법인을 세워서 캄보디아 현지인들을 고용하고 좋은 물품을 저렴한 가격으로 제공하는 것이 그들에게 더 도움이 될 거라 생각한 거죠. 처음 애터미를 소개받았을 때에는 별로 관심이 없었습니다. 네트워크 사업은 특별한 사람들만 하는 것으로 알고 있었기 때문입니다. 그러다가 어느 날 한국에 갈 일이 있었습니다. 한국에 있는 지인분이 애터미에 대해서 사업 설명을 해주셨고 그분이 마지막으로 보여준 동영상 한 편이 제 눈에 확 들어왔습니다. 고순도 정제 기술을 이용해서 유효 성분을 500배나 더 넣은 화장품이 한국원자력연구원에 의해서 개발되었다는 내용이었습니다. 저는 악건성 피부라서 평소에 화장품에 관심이 많았는데 기존 제품보다 100배나 좋다고 하니까 관심이 가더라고요. 그래서 애터미 화장품에 대해서 직접 알아봐야겠다고 생각했습니다. 직접 제품을 사용해보고 나서 이렇게 효과가 좋다면 캄보디아 친구들이나 지인들에게 소개해도 되겠다는 생각이 들었습니다. 그러다 박한길 회장님 강의를 찾아보게 되었고 점점 애터미에 빠져들게 되었습니다. 애터미 사업에 확신을 갖게 된 저는 우선 사업을 같이 할 파트너를 모았습니다. 그런데 사람들의 첫 반응이 네트워크 사업은 안 돼였습니다. 잘 안 돼서 망하게 되면 여러 사람들에게 피해를 주고 안 좋게 끝나는 사례가 너무 많다는 것이었죠. 저는 그렇게 반대하는 사람들에게 딱 잘라서 말했습니다. 여러 생각하지 말고 해보자. 일단 제품 너무 좋잖아. 나는 이 사업을 안 해도 어차피 이 제품 쓸 거야. 그리고 우리가 부자가 되려면 어느 정도 자금을 가지고 사업을 해야 하는데 다들 사업할 돈 없잖아. 애터미는 돈 없어도 시작할 수 있는 사업인데 이걸 왜 안 해? 이렇게 설득했습니다. Ninh nhóm ban score cầm hồn atomi tam vía ca anh chơi rồi bỏ mật phẹ xóa mây rồi bỏ ninh nhóm ao cho room Sikha Sala này phep chụp cháy nơi ai phnom sông Isan bận top đi cho room Sikha Sala mới nuôi hai ninh nhóm của ban pra cho mình chụp thay là sao sẽ bay môi pon hai ninh ban nhằm hà sọc phep hay mồ him bận top đi nhằm hà sọc phep hai ninh pra chụp thay là sao sẽ bay nuôi hai ninh nhóm khơi tha sẽ bay ninh nhóm min sọc phep oi chỉ ra hai ninh nhóm có min ca bên chất năng sẽ lạnh nơi quân phep lật phòn nuôi khlang maintain bản tayนึงขยมอัดตอนมินบ่มน้องนามุ้ยนงกาแกหาทาทั่วจำนวนชีวิตนึงกระมวลตอมีเตbản tayบรรทปีบานลือประสาทโลกแกนอยู่มีประสาททานโลกนึงหมกจุยประเทศกัมพูชีเป็นนู้คือทั่วนึงขยมมีจัดมุ้ยแกหาทารมเพิ่มสบายเหมือนแต่โดยซาแต่นึงขยมบานเป็นจัดในเอาไว้ได้โลกแกนอยู่มีประสาทหายทั่วนึงขยมมินบ่มน้องขนมโจรวมมีบ่มน้องโจรวมชีวิตนึงกัมพูชีมุ้ยนี่
lấy nó từ từ rồi nhẹ của phần đại châu luôn chia một bờ rồi nhẹ đây sao đi sụp đá như chắc ở cả như nào đi còn để trang thì cái cũng qua tay còn buông tại đâu trang đã tôi đi tới nó cứ qua chia riêng còn cả những nhóm chia một trai để cả ở dạ về đọc năm vềนู้ ដោយសារជីវភាពនាងខ្ញុំមិនគ្រប់គ្រាន់នាងខ្ញុំក៏ស្វែងរកមុខចំនួននោះគឺនាងខ្ញុំបានបើកក្រាស់ឡាននិងទិញអចលនទ្រព្យតែមុខចំនួនទាំងពីរនោះគឺបរាជ័យទាំងអស់ពេលនោះនាងខ្ញុំក៏មានសុខភាពធ្លាក់ចុះសុខភាពនាងខ្ញុំមិនល្អសោះដោយសារមុខចំនួននាងខ្ញុំបរាជ័យថ្ងៃមួយនាងខ្ញុំបានទៅជួប sponsor ជាជនជាតិកូរ៉េគាត់បានណែនាំឲ្យនាងខ្ញុំប្រើញ៉ាំនៅហ៊ីបហ៊ីមពេលនាងខ្ញុំញ៉ាំទៅឃើញសុខភាពនាងខ្ញុំប្រសើរនាងខ្ញុំក៏ស្វែងរកផលិតផលផ្សេងទៀតនៅក្នុងក្រុមហ៊ុន Atomy ពេលនោះនាងខ្ញុំខ្លាចជាអ្នកជំនួញក្នុង Atomy Chú chỉ cả đại chú chưa cho gọi là đại chú người kể các bài hát đại chú lần trẻ chú đi được tình họ lần trẻ hạtនាងខ្ញុំបានធ្វើការងារនៅកំពង់ចាមថ្ងៃមួយគឺបាន sponsor ម្នាក់គាត់បានណែនាំនាងខ្ញុំឲ្យស្គាល់ Atomy អញ្ចឹងគឺការណែនាំគឺគាត់បានណែនាំតាក់ទងនឹងផលិតផលរបស់កូរ៉េអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំតែងតែស្រឡាញ់ផលិតផលរបស់កូរ៉េដោយសារយើងធ្លាប់ប្រើពីដំបូងពីមុនចាចឹងក៏បានសាករយៈពេលបានមួយសប្តាហ៍ក៏ឃើញសម្រាប់ស្បែកមុខហ្នឹងគឺផ្លាស់ប្ដូរហើយមើលទៅមានសំណើមចឹងក៏នេះខ្ញុំមកសិក្សាស្វែងយល់ Atomy រយៈពេល5ថ្ងៃនៅភ្នំពេញក្រោយពីបានសិក្សាស្វែងយល់រយៈពេល5ថ្ងៃក៏នេះខ្ញុំសម្រេចចិត្តក្នុងការធ្វើចំនួន Atomy 100%ជារឿងមួយដ៏ល្អផងដែរដែល Atomy បានចូលមកដល់ក្នុងប្រទេសកម្ពុជាដែលវាប្រៀបបានទៅនឹងជាការគេហៅថាសុភមង្គលថ្មីមួយទៀតសម្រាប់ជនជាតិកម្ពុជាផងដែរAtomy 캄보디아는 2016년 1월 23일 오픈하게 되었습니다. 처음에 한국인 리더들 중심으로 센터가 운영되었는데요. 단순 통역만으로는 Atomy가 추구하는 이상을 현지에 정확하게 전달하는 게 쉽지 않았습니다. 그래서 기대만큼의 성과가 바로 나타나지 않았던 것 같습니다. នៅពេលនាងខ្ញុំធ្វើចំនួនណែនាំ Atomy ដំបូងគឺគ្មានអ្នកណាស្គាល់ Atomy សោះពេលនាងខ្ញុំណែនាំផលិតផល Atomy ទៅអ្នកដែលមានលុយមានទ្រព្យសម្បត្តិច្រើនគេថាផលិតផលនេះគឺមិនមាន brand ទេគឺថោកគេមិនប្រើទេពេលនាងខ្ញុំណែនាំទៅអ្នកដែលមិនសូវមានទ្រព្យសម្បត្តិគេថាផលិតផលនេះថ្លៃណាស់ដោយសារក្រុមហ៊ុនដែលជាបណ្ដាញដូច្នេះអ្នកដែលចូលរួមក្នុង Atomy ជាច្រើនខ្លះត្រូវចាក់ចេញដោយសារការងារនោះមិនបានទទួលផលប្រយោជន៍លឿនភ្លាមការចាប់ដើមជំនួយ Atomy ដំបូងគឺអ្វីដែលខ្ញុំជួបការលំបាកនោះគឺភរិយារបស់ខ្ញុំគឺគាត់ជំទាស់មិនឲ្យខ្ញុំធ្វើជំនួយ Atomy តែដោយសារតែសម្រាប់ខ្ញុំគឺក្រុមរបស់ខ្ញុំគឺនៅតូចអញ្ចឹងហើយប្រភពចំណូលពី Atomy គឺតិចមែនតើដូច្នេះគឺខ្ញុំខ្លាចចិត្តនៃគ្រួសាររបស់ខ្ញុំដោយសារតែប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំខំរិះរកវិធីយ៉ាងម៉េចដើម្បីឲ្យខ្ញុំទទួលបានប្រភពចំណូលពី Atomy ឲ្យបានច្រើនដែលគាត់អាចទទួលយកបានសម្រាប់រូបនេះខ្ញុំដែលមានបញ្ហាកន្លងមកគឺដោយសារដៃគូមួយចំនួនធំគឺគាត់អាចបានចូលរួមក្នុងប្រព័ន្ធអញ្ចឹងគឺមានបញ្ហាធំមែនទែនសម្រាប់ពួកគាត់ដែលគាត់មានការបាក់ទឹកចិត្តក្នុងការធ្វើចំនួនមួយនេះសម្រាប់ផលលំបាកនៅពេលដែលនាងខ្ញុំចូលរួមបណ្ដាញក្រុមហ៊ុន Atomy ជាលើកដំបូងគឺនៅពេលដែលនាងខ្ញុំណែនាំផលិតផលទៅកាន់អតិថិជនគឺភាគច្រើនគឺពួកគាត់បដិសេធហើយនៅពេលដែលនាងខ្ញុំអញ្ជើញគាត់ឲ្យចូលរួមសិក្ខាសាលាឬក៏ប្រជុំផ្សេងៗគឺគាត់តែងតែផ្ដល់នៅគំនិតអវិជ្ជមានផ្សេងៗផ្ដល់មកដល់រូបខ្ញុំ Atomy 캄보디아에게 생긴 여러 가지 어려움을 극복하기 위해 회사는 방안을 모색하게 되었습니다. 특히 자금이 부족한 현지 회원들을 위해선 특별한 방법이 필요했죠. 그래서 보다 좋은 환경을 갖춘 Atomy 최초의 연합 픽업센터를 푸놈펜에 오픈했습니다. Cả bạc mà chạm đồ từ tù tùm nền Atomy Campuchia này
គឺផ្ដល់នៅភាពងាយស្រួលក្នុងការបន្ថយការចំណាយរបស់សមាជិកជាច្រើនគឺដូចជាអាចផ្ដល់ទីតាំងឲ្យគាត់ជួបជុំគ្នាជាមួយនឹងក្រុមអាចផ្ដល់នៅសេវាកម្មជូនទំនិញភ្លាមដល់គាត់ដោយមិនបាច់បង់ថ្លៃដឹកជញ្ជូនហើយក៏អាចឲ្យពួកគាត់ជួបជុំជាមួយនឹងក្រុមដទៃទៀតក្នុងការចែករំលែកបទពិសោធន៍ក្នុងការធ្វើជំនួញអាតូមីទៅវិញទៅមកជាមួយគ្នាផងដែរសាខាអាតូមីកម្ពុជាគឺខុសពីសាខាដទៃដោយសារតែសាខាអាតូមីគឺមានបច្ចេកមណ្ឌលទទួលទំនិញអញ្ចឹងពេលដែលយើងមានបច្ចេកមណ្ឌលទទួលទំនិញទៅគឺធ្វើឲ្យរវាង leader ជាមួយនឹងសមាជិកទាំងអស់ហ្នឹងគឺមានការជួបជុំគ្នាមុនពេលដែលបើកជាបច្ចេកមណ្ឌលទទួលទំនិញនេះគឺអាតូមីកម្ពុជាគឺមានសាខាសាលាក្នុងមួយខែមានតែ2ដងដូច្នេះហើយធ្វើឲ្យរវាង leader ជាមួយនឹងសមាជិកហ្នឹងគឺមានការជួបជុំនេះគឺតិចបំផុតប៉ុន្តែចាប់តាំងពីក្រុមហ៊ុនបានបើកជាបច្ចេកមណ្ឌលនេះមកធ្វើឲ្យសម្រាប់ខ្ញុំគឺមានឱកាសមួយដ៏សំខាន់បំផុតដោយសារខ្ញុំបានជួបជាមួយរវាង leader ផ្សេងៗដែលគាត់បានចែករំលែកបទពិសោធន៍ផ្សេងធ្វើឲ្យខ្ញុំបានយកបទពិសោធន៍នេះដើម្បីទៅបង្កើតនៃសមត្ថភាពជាមួយនឹងចំណេះដឹងផ្សេងទៅដល់ដៃគូរបស់ខ្ញុំដូច្នេះហើយគឺខ្ញុំទទួលបានចក្ខុវិស័យពី Ops Center នេះគឺច្រើនមែនទែនដើម្បីធ្វើឲ្យខ្ញុំគឺផ្លាស់ប្ដូរក្រុមរបស់ខ្ញុំរីកចម្រើនលឿនខ្លាំងមែនទែនសម្រាប់ការបើកមជ្ឈមណ្ឌលអាតូមីកម្ពុជាសម្រាប់នាងខ្ញុំដំបូងមកគឺអត់មានការរំពឹងតែក្រោយពីបានការបើកមជ្ឈមណ្ឌលនៅអាតូមីកម្ពុជាគឺឃើញជួយបានច្រើនសម្រាប់សមាជិកមួយចំនួនដែលគាត់អត់មានចំណេះដឹងក្នុងការធ្វើជំនួញឬក៏តាក់ទងនឹងជំនាញក្នុងការណែនាំផលិតផលទៅអតិថិជនហើយសម្រាប់រូបនាងខ្ញុំផ្ទាល់គឺក្រោយពីបានមានមជ្ឈមណ្ឌលអាតូមីកម្ពុជាគឺធ្វើឲ្យអតិថិជនជាច្រើនហើយដៃគូជាច្រើនដែលគាត់មានភាពជឿជាក់មកលើរូបនាងខ្ញុំ 수도인 푸놈펜은 작은 도시라서 여러 곳에서 흩어져서 활동하는 것보다 한 곳에 모이는 것이 훨씬 효과적이었습니다. 그리고 연합 픽업센터를 드나드는 여러 라인 중에 한 조직이 자라게 되면 그 노하우를 다른 조직과 나누면서 전체 조직의 사업 수완이 업그레이드 되기 시작했습니다. 하지만 어느 선 이상에서 더 치고 나가지 못하는 게 느껴졌어요. 원데이 세미나나 석세스 아카데미 때는 정말 많은 사람들이 왔습니다. 근데 이게 회원 유치와 제품 판매의 성과로 바로 이어지지는 않더라고요. 저는 아침조회 참석률에서 그 해답을 찾았습니다. 처음 캄보디아 회원들의 아침조회 참석률은 매우 저조했습니다. 우리는 어떻게 하면 아침조회 참석률을 올릴 수 있을까 고민하게 되었습니다. 아침조회 정시에 오면 우리가 해모임을 주고 홍삼단을 주고 그런데 그 정시에 도착하기 위해서 사람들이 계단을 뛰어서 올라오더라고요. 지금은 특별한 프로모션이 없어도 매일 아침조회에 100명, 200명이 넘는 회원들이 참석하고 있습니다. នៅថ្ងៃមួយគឺខ្ញុំមានរឿងមួយដែលប្លែកដោយសារខ្ញុំបានសន្យាឲ្យណែនាំមិត្តភ័ក្ដិខ្ញុំថាពេលដែលគាត់មកចូលរួមក្នុងការប្រជុំពេលព្រឹកគឺខ្ញុំសន្យាឲ្យគាត់សាកល្បងក្នុងការញ៉ាំហេម៉ូហ៊ីមអញ្ចឹងក្រោយពីគាត់បានសាកល្បងក្នុងការញ៉ាំអាហារសុខភាពរបស់យើងគឺគាត់ពេញចិត្តមែនទែនហើយក៏គាត់បានណែនាំសមាជិកចូលរួមជារៀងរហូតបន្តបន្ទាប់ហើយក៏គាត់មានភាពជឿជាក់ក្នុងការធ្វើជំនួយអាតូមី 시장에서 애터미에 대해 인지도가 높아지면서 처음에는 칫솔이나 치약, 단품 위주로 반응이 왔었습니다. 센터에서도 소비자들의 경제 사정을 감안해서 기호품보다는 치약이나 칫솔, 선크림, 비비크림 같은 생활 필수품을 주력으로 소개했습니다. 그리고 센터를 직접 찾은 파트너들과 소비자들을 대상으로 입은 케어 테스트를 실시하고 화장품 효과를 직접 체험하게 하여 입소문을 꾸준히 내게 했습니다. 또한 젊은 층을 중심으로 스마트폰 보급률이 급격히 높아지고 있는 만큼 모바일 마케팅 비중도 높였습니다. 현재 캄보디아 애터미는 빠른 속도로 발전하고 있습니다. ក្រោយពេលដែលនាងខ្ញុំបានប្រើផលិតផលច្រើនហើយនាងខ្ញុំបានទៅជួបនៅសមាជិកទាំងអស់នៅភ្ញៀវទាំងអស់គេតែងសារថានេះក្មេងហើយស្អាត
តែនាងខ្ញុំសប្បាយចិត្តមែនតើសម្រាប់ខ្ញុំរឿងដែលសប្បាយចិត្តជាងគេនោះគឺនាងខ្ញុំបានណែនាំផលិតផលអាហារសុខភាពជូនដល់សមាជិកជាច្រើនក៏ដូចជាអតិថិជនជាច្រើនហើយពួកគាត់គឺមានសុខភាពល្អតាមរយៈការប្រើប្រាស់នៅផលិតផលមួយនេះហើយអ្វីដែលរឹតតែសប្បាយចិត្តជាងគេទៀតនោះគឺសមាជិករបស់នាងខ្ញុំដែលគាត់សកម្មជាមួយនឹងការងារជាមួយនឹង Atomy គឺគាត់បានរកកម្រៃជាងសារជាច្រើនតាមរយៈក្រុមហ៊ុនមួយនេះហើយធ្វើឲ្យពួកគាត់កាន់តែមានទំនុកចិត្តលើខ្លួនគាត់ជាខ្លាំងជាពិសេសគឺមានទំនុកចិត្តទៅលើក្រុមហ៊ុនហើយសម្រាប់រូបនាងខ្ញុំវិញនាងខ្ញុំនឹងតាំងចិត្តធ្វើឲ្យខ្លាចជាថ្នាក់ដឹកនាំគំរូដើម្បីជាការផ្ដល់គំរូឲ្យពួកគាត់ខ្លាចជាថ្នាក់ដឹកនាំគំរូដូចនាងខ្ញុំផងដែរបងកំពុងធ្វើអីហ្នឹងបងខ្ញុំកំពុងតែធ្វើម្ហូបញ៉ាំដោយសារថ្ងៃនេះយើងមាន home meeting អញ្ចឹងទៅខ្ញុំធ្វើម្ហូបញ៉ាំសម្រាប់នៅពេលដែល home meeting ចប់យើងនឹងញ៉ាំអាហារជុំគ្នាជាមួយនឹងសមាជិកក្រុមគ្រួសាររបស់ខ្ញុំអ្នកទាំងអស់គ្នាត្រូវតែផ្ដោតទៅលើចំនួនមួយនេះវាអត់ទាន់យឺតពេលទេហើយក៏វាអត់ទាន់លឿនក្នុងការចាប់ដើមទេអ្នកទាំងអស់គ្នាអត់ចាំបាច់ឈប់ពីការងារទូទៅរបស់យើងទេគ្រាន់តែយើងធ្វើរឿងប្រមាណចំណុចតែប៉ុណ្ណោះគឺយើងអាចជួបទីជាមួយនឹងAtomyហើយបងធ្វើរៀងរាល់សប្តាហ៍ចឹងអត់ហត់ទេអត់ហត់ផងព្រោះដោយសារតែវិជ្ជាការញ៉ាំអាហារជុំគ្នាដល់សប្បាយរីករាយមួយជាមួយនឹងក្រុមគ្រួសារAtomyសមាជិកខ្ញុំអញ្ចឹងខ្ញុំអត់ដែរហត់ផងសម្រាប់រូបនាងខ្ញុំផ្ទាល់ពិតជាមានមោទនភាពមែនទែនដែលបានស្គាល់ក្រុមហ៊ុនAtomyទី1គឺផលិតផលដែលមានគុណភាពខ្ពស់ហើយតម្លៃទាបហើយសម្រាប់នាងខ្ញុំចំណូលដែលនាងខ្ញុំបានពីការធ្វើជាមួយAtomyគឺនាងខ្ញុំមានការបង់ពន្ធជូនរដ្ឋ 15% ហើយសម្រាប់ចំណូលសម្រាប់Atomyក្រុមហ៊ុនAtomyមួយចំនួនគឺយើងមានការជួយដល់សង្គមខ្មែរយើងជាច្រើនមែនទែន애터미는 어려운 캄보디아 학생들을 위해 법인 설립 전부터 꾸준하게 후원 활동을 하고 있었습니다. 뗏목꽃 초등학교의 교육 환경을 개선한 것이 바로 그것이죠. 2015년 10월부터 현재까지 매일 점심 식사를 제공하고 교복, 신발, 학용품과 같은 필요 물품을 공급하고 있습니다. 교실 안에는 반듯한 책상과 의자가 놓이게 되었습니다. 이제 아이들은 날씨와 상관없이 운동장과 놀이터에서 신나게 뛰어놀 수 있고 깨끗한 수도를 이용할 수 있습니다. 그래서 회장님은 이렇게 성경 말씀을 적어줄 수 있어요. 외적인 교육 환경만 변화시킨 게 아니라 노래나 댄스, 강습 프로그램을 통해 아이들 마음까지도 보살피는 노력을 하고 있는데요. 드림 캠프라는 행사도 진행하고 있습니다. 그 밖에도 깨끗한 물을 마시기 어려운 농촌 마을에 우물 지원 사업을 진행하기도 했고요. 이 모든 게 애터미를 사랑해준 회원들의 성원 덕분이었죠. 좋은 품질의 제품과 심플한 마케팅 플랜, 그리고 박한길 회장님의 경영 노하우를 접하면 접할수록 저는 성공을 확신했어요. 이것들을 스스로에게 증명하고 주변에 알리는 일은 정말 흥미롭고 즐거운 일이었습니다. 처음 일을 할 때는 많은 사람들을 도와서 성공시키겠다고 생각을 했는데 지금에 와서 보니까 애터미 사업은 제가 누군가를 성공시켜줄 수 있는 일이 아니었습니다. 각자 스스로 알아보고 결정하고 또 시스템 내에서 자기 자리를 만들어내며 해야 하는 일이었습니다. 그런 면에서 애터미 사업은 각자 개인 사업입니다. 당장은 보이지 않더라도
각자의 믿음의 크기와 실천에 따라 결과가 달라집니다. 제가 애터미를 만나서 다른 파트너들을 돕고 센터를 운영하고 제품을 도네이션하고 했던 모든 일들이 결국은 제 사업을 위해 했던 것이었습니다. 저는 제가 그들을 도와주고 있다고 생각했는데 그들이야말로 저의 성공을 밀어주고 그것을 지원하고 있었던 거죠. 결국 함께 하면서 가장 큰 도움을 받은 건 저였습니다.សម្រាប់ខ្ញុំ sponsor គឺមិនមែនជា sponsor ធម្មតាគាត់ប្រៀបដូចជាបងស្រីក៏ដូចជាគ្រួសាររបស់នាងខ្ញុំគាត់តែងតែដោះស្រាយរាល់បញ្ហានៅពេលដែលនាងខ្ញុំជួបបញ្ហាជាពិសេសគឺគាត់តែងតែផ្ដល់ពេលចំណាយពេលក្នុងការស្ដាប់នៅបញ្ហារបស់នាងខ្ញុំហើយគាត់តែងតែផ្ដល់នៅវិធីក្នុងការឲ្យនាងខ្ញុំដើរចេញពីបញ្ហាទាំងអស់នោះអញ្ចឹងវាជាគេហៅថាភាពកក់ក្ដៅមួយសម្រាប់ខ្ញុំដែលទទួលបានពីគាត់មិនត្រឹមតែជា sponsor ប៉ុន្តែជាបងស្រីដ៏ល្អម្នាក់ហើយគឺជាគ្រួសារដ៏កក់ក្ដៅនាងខ្ញុំសូមអរគុណដល់ sponsor ដែលគាត់បានឲ្យនាងខ្ញុំស្គាល់អាតូមីហើយឲ្យប្រជាជនកម្ពុជាទាំងអស់មានសុខភាពល្អនិងមានសម្រស់ស្អាតនិងអាចរកចំណូលបានទោះបីជាគ្មានសមត្ថភាពក៏ដោយដូចជានាងខ្ញុំ 솔직히 처음에 캄보디아 사람들이 한국 사람들과 크게 다를 거라고 생각하지 않았습니다. 그저 언어가 다를 뿐이니 통역을 잘하면 모든 게 다 무리 없이 진행되겠지 했습니다. 그러다가 많은 시행착오가 있었습니다. 제품도 빌려주고 돈도 빌려주고 월급도 주어가면서 진행했던 일들이 무산되고 아무것도 남지 않았습니다. 허무하기도 했지만 아주 큰 깨달음을 얻기도 했죠. 캄보디아 사람들은 전반적으로 흥이 많고 순박해요. 개인적으로 지구상에서 가장 온순한 사람들을 꼽으라면 캄보디아 사람이라고 생각할 정도예요. 제가 10년 가까이 살면서 싸우는 것을 거의 보지 못했습니다. 캄보디아 사람들은 교통사고가 나도 웃으면서 서로 몇 마디 하고는 그 자리를 떠납니다. 이렇게 사람이 다르고 생각의 방식이 달랐어요. 마음을 비우고 초심으로 돌아가 그들과 눈높이를 맞추고 그들의 상황을 이해하는 일에 중점을 두었습니다. 그러다 보니 단순한 비즈니스 관계를 넘어서 함께 웃고 우는 동반자로 자리매김하게 된 것 같습니다. 많은 분들이 왜 하필이면 캄보디아에서 애터미를 시작했냐고 합니다. 좀 더 잘 사는 나라에서 했다면 사업이 더 잘 되지 않았겠냐고 물어봅니다. 하지만 애터미 사업은 어디에서 하면 쉽고 어디서 하면 어려운 그런 일이 아니라고 생각합니다. 캄보디아가 잘 살지 못하는 나라인 것은 맞습니다. 그렇지만 이들에게는 열정이 있고 또 애터미라는 최고의 시스템을 알아보는 눈이 있었습니다. 그리고 이제는 캄보디아 회원들만의 현지화된 전략으로 활발한 활동을 하고 있습니다. 저는 이곳에서 그 어떤 선진국 못지않는 큰 가능성을 매 순간 확인하고 있습니다. 현재 가입된 캄보디아 회원들의 연령층이 20대, 30대가 많아서 열정과 의지가 엄청납니다. 애터미와 함께하는 캄보디아 회원들의 미래가 점점 밝아질 것이라고 믿습니다.ហើយតាមរយៈអាតូមីកម្ពុជាបើសិនជាយើងគិតនៅក្នុងឆមាសទី1ឆ្នាំ2019នេះគឺមានអ្នកដែលទទួលបានកម្រៃជើងសារពីក្រុមហ៊ុនអាតូមីកម្ពុជាចំនួន 1500 នាក់ដែលក្នុងនោះ 120 នាក់ហ្នឹងគឺគាត់ទទួលបានកម្រៃជើងសារក្នុងមួយខែចាប់ពី$200រហូតដល់$6000ផងដែរហើយសូមជម្រាបផងដែរថាអាតូមីគឺជាឱកាសមួយក្នុងការជួយឲ្យប្រជាពលរដ្ឋធម្មតាអាចខ្លាយទៅជាអ្នកមានហើយមិនត្រឹមតែគាត់ខ្លាយជាអ្នកមានតែប៉ុណ្ណោះទេក្រុមគ្រួសាររបស់គាត់នឹងអាចទទួលបានសុភមង្គលជាក់ជាមិនខានតាមរយៈអាតូមីកម្ពុជាក្រោយពេលដែលខ្ញុំធ្វើចំនួនអាតូមីគឺខ្ញុំមានពេលវេលាពេញលេញសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំហើយទាំងមានទាំងសុខភាពនៅក្នុងគ្រួសារខ្ញុំគឺមានសុខភាពល្អហើយអ្វីដែលសំខាន់នោះគឺខ្ញុំមិនបញ្ចេញពលកម្មប៉ុន្តែខ្ញុំអាចទទួលចំណូលពីខាងអាតូមីបានហើយអ្វីដែលសំខាន់នោះគឺខ្ញុំអាចធ្វើឲ្យចំណូលអាតូមីគឺធ្វើឲ្យខ្ញុំបានផ្លាស់ប្ដូរជីវភាពគ្រួសាររបស់ខ្ញុំល្អប្រសើរជាងមុនច្រើនសម្រាប់រូបនេះខ្ញុំផ្ទាល់ពិតជាសប្បាយចិត្តហើយក៏រំភើបជាខ្លាំងក្រោយពីបានស្គាល់អាតូមីរយៈពេល3ឆ្នាំគឺអ្វីដែលធ្វើឲ្យនាងខ្ញុំផ្លាស់ប្ដូរហ្នឹងគឺទី1គឺនាងខ្ញុំមានចរិតថាលក្ខណៈ slot ជាងមុនហើយចាស់ទុំជាងមុនហើយមួយទៀតសម្រាប់ម្ដាយនាងខ្ញុំផ្ទាល់ក៏គាត់មានការសរសើរក្នុងការ
ខ្ញុំអាចជួយទៅដល់ក្រុមគ្រួសារខ្ញុំបានច្រើនជាងមុនហើយអ្វីដែលខ្ញុំពេញចិត្តហើយសំខាន់ជាងនោះគឺខ្ញុំមានគោលបំណងថាខ្ញុំនឹងមានស្គាល់ក្រុមហ៊ុនផលិតផលរបស់កូរ៉េអាហ្នឹងគឺគោលដៅខ្ញុំតាំងពីដើមប៉ុន្តែក៏បានស្គាល់ Atomy គឺពិតជាសម្រាប់ខ្ញុំផ្ទាល់គឺពិតជាមានភាពជឿជាក់ហើយក៏ស្រឡាញ់ក្នុងផលិតផល Atomy ហើយក៏ជាផលិតផលរបស់កូរ៉េហើយអ្វីដែលសំខាន់មួយទៀតគឺនាងខ្ញុំបានទៅចូលរួមទៅទស្សនកិច្ចនៅប្រទេសកូរ៉េហ្នឹងគឺ2 ដងអញ្ចឹងពិតជាមានភាពសប្បាយហើយមានមោទនភាពសម្រាប់ខ្លួនឯងមែនទេអ្នកប្រពន្ធលោកអគ្គនាយកហាងហ្គីលសម្រាប់ខ្ញុំសម្រាប់នៅតែខ្ញុំប្រកាសគាត់តែនឹងខ្ញុំធ្វើការនេះដែរ우리는 열악한 환경 속에서 생활하는 아이들을 위하여 식사를 제공하고 더 나은 교육 환경을 만들었고 더 나아가서 캄보디아의 좋은 제품을 해외로 수출하기 위해 노력하고 있습니다. 그래서 이곳의 현지 회원들이 더 나은 삶을 살 수 있게 되고 이 나라가 더욱 발전할 수 있도록 돕겠다는 꿈을 가지고 있습니다. 만약 여러분들이 누군가에게 애토미 정보를 받았다면 정확하게 알아봐 라고 이야기해주고 싶어요. 근데 혼자 외부에서 알아보는 것보다 수년간의 노하우를 바탕으로 만들어진 애토미 시스템 안에서 알아보는 것을 저는 권합니다. 여러 사례들을 통해 성공과 실패의 원인을 알아보고 회사와 제품에 대한 믿음이 생긴다면 이 일로 내 꿈을 이룰 수 있다는 확신이 들 겁니다. 그러면 중간에 아무리 힘든 일이 생겨도 끝까지 견딜 수 있고 빠르게 성공할 수 있을 거라고 생각합니다. 저에게 애톰이란 사랑입니다. 소외된 사람들을 사랑과 희망으로 안아주는 전도사의 역할을 하고 있기 때문입니다. Atomy ចំពោះនាងខ្ញុំប្រៀបដូចជារលក coaster អញ្ចឹងគឺនាងខ្ញុំតែងតែបរាជ័យកន្លងមកហើយទទួលបានភាពជោគជ័យដោយរន្ធត់ដោយរំភើបដែលនាងខ្ញុំមិនស្មានថានាងខ្ញុំបានទទួលសម្រាប់រូបនាងខ្ញុំផ្ទាល់ Atomy ដូចជាបញ្ជាក់បណ្ឌិតមួយរូបដែលសម្រាប់ខ្ញុំគឺជាមនុស្សម្នាក់ដែលជីវិតដែលមានរបួសហើយគឺរបួសហ្នឹងគឺខ្លាំងមែនទែនមានភាពឈឺចាប់ខ្លាំងប៉ុន្តែក្រោយពីខ្ញុំបានស្គាល់ Atomy គឺអាចព្យាបាលសម្រាប់នាងខ្ញុំបានគឺល្អហើយសម្រាប់ខ្ញុំគឺខ្ញុំ1 2 3 Atomy តើតោះជាមួយនឹងការមុនខ្ញុំស្គាល់ Atomy និងដល់ស្គាល់ Atomy Atomy សម្រាប់ខ្ញុំគឺជាសុភមង្គលដោយសារ Atomy គឺបានផ្ដល់ទាំងពេលវេលាសម្រាប់ខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំថែមទាំងគឺសុខភាពល្អនៅក្នុងក្រុមគ្រួសារគឺសម្រាប់ចាក់ឲ្យបងបន្ថែមពេលទៀតជាវិស័យជារបស់សុខភាពទីមួយអាចរកអាហារជំនួយឲ្យគាត់បានពិសេសគឺសម្រាប់អ្នកដែលគាត់មានអត្រាដែលជាក្នុងភូមិបាលចា៎អញ្ចឹងសម្រាប់អស់លោកអ្នកដែលចូលចិត្តពិសាអាហារកំពុងច្រើនចា៎គួរតែកាត់បន្ថយមានដល់ពេលចា៎ចំពោះខ្ញុំ Atomy គឺជាអ្វីគ្រប់យ៉ាងនៃភាពជោគជ័យរបស់ខ្ញុំព្រោះថានៅ Atomy គឺមានទាំងសេចក្តីស្រឡាញ់និងការចែករំលែកហើយនៅក្នុងនោះផងដែរតាមរយៈក្រុមហ៊ុន Atomy គឺកូនចៅចំនួនក្រោយរបស់ខ្ញុំគឺគាត់អាចទទួលនៅការចែករំលែកនិងសេចក្តីស្រឡាញ់មួយនេះដោយរូបនាងខ្ញុំផងដែរ